សួស្តី bro ហើយស្វាគមន៍សាជាថ្មីមកកាន់វីដេអូ channel gamer ងាយនឹងយើងត្រឡប់មកវិញជាមួយនឹងវីដេអូ Mobile Legend ងាយនឹងខ្ញុំប្រាប់ពីរបៀបយក hero ថ្មីហ្នឹងគឺជា hero magic គឺជា hero លក្ខណៈបាញ់សល់អូខេហើយក្រុមហ៊ុន Mobile Legend គាត់នឹងឲ្យយើងធ្វើការ claim នៅថ្ងៃហ្នឹងឯងអ្នកអស់នេះក៏ផ្លែចូលទៅ claim អ្នកអស់នេះខ្ញុំនឹងប្រាប់ពីរបៀប claim អ្នកអស់នេះហើយបងប្អូនចុច like subscribe channel ខ្ញុំអ្នកមួយផងដាក់រូបកណ្ដាលផងដើម្បីទទួលបានវីដេអូជាបន្តទៀតហើយនឹងបើសិនជាអ្នកអស់នេះយក hero នឹងបានក៏ពេល comment នៅខាងក្រោមផងហ្នឹងហើយឲ្យខ្ញុំដឹងអូខេហើយយើងហើយនឹងយើងនឹងសរសើរ hero នឹងអស់នេះ hero magic អូខេតោះឥឡូវអ្នកអស់នេះចូលកន្លែង event អូខេចូលកន្លែង event ហើយចូលកន្លែង515ហើយកន្លែង new heroអូខេហើយយកគោមកគោ noun ហ្នឹងអូខេអូខេហើយបន្តមកអ្នកអស់នេះនឹងឃើញដាក់កន្លែងនេះដាក់ដាក់ពាក្យ claim នេះអ្នកអស់នេះលើខ្ញុំហ្នឹងថាកន្លែងម៉ាច ខែ5ថ្ងៃ18អូខេវានឹងឲ្យយើង claim hero ហ្នឹងឥឡូវខ្ញុំដោះសារខ្ញុំ claim មិញហើយខ្ញុំអត់ចាំយូរទេអូខេហ្នឹងហើយហើយចាំយើងទៅមើលថា hero ហ្នឹងខ្លាំងអត់ហើយខ្ញុំអត់ទាន់បានសាកទេហ្នឹងហើយអ្នកអស់នេះតោះអូខេយកចូលបាញ់ហ្នឹងហើយតែប៉ុណ្្នឹងមកអូខេហ្នឹងហើយយើងចុចមកអូខេហេរ៉ូថ្មីអូខេនេះអូខេប្រូដែមប្រូអូខេហ្នឹងហើយអ្នកអស់នេះអឺហើយហេរ៉ូហ្នឹងតែមិនចាញ់ចឹងអត់មានតន់មានប្រូណាបៀលឲ្យយើងមើលបៀលតាមតែអូខេហ្នឹងហើយតោះឥឡូវហេរ៉ូគឺតកតងនឹងអឺhero magic magic ហ្នឹងហើយ hero magic តោះឥឡូវយើង vs ជាមួយនឹងឥឡូវខ្ញុំចាត់នេះសិនទេអូខេតោះឥឡូវខ្ញុំថា hero នឹងបាញ់លឿនអត់ទៅឈឺទេអ្នកនរអូខេតែវាអាចស្គីទី1យើងវាអាចទាញមនុស្សមកបានហ្នឹងហើយអូខេ4 5នាក់វាអាចទាញមកបានហ្នឹងហើយក្នុងពេល16ហ្នឹងអូខេតោះឥឡូវយើងយកឈូមក Wipe out all the injustice. ហើយខ្ញុំក៏សុំទោសផងសម្រាប់ការខកខានចេញវីដេអូមួយថ្ងៃពីរថ្ងៃដោយសារខ្ញុំអត់បានតនេទេហ្នឹងហើយដោយសារសំមិនជាប់រវល់ប្រឡងហ្នឹងហើយអូខេតោះឥឡូវយើងចូលទៅហ្គេមយើងទាំងអស់គ្នាយើងចិត្តចូលអូខេ Hero គឺ Hero ថ្មី Damage មែនតើអ្នកអស់គ្នាខ្ញុំភ្លេចមើល skin មិញខ្ញុំអត់បានមើល skinរយប្រទេសគេតំបើកឲ្យម៉ោង5ហ្នឹងទេអូខេប្រទេសគេតំបើកឲ្យយើងលេងម៉ោង5ហ្នឹងទេម៉ោង5ល្ងាចហ្នឹងអូខេហើយហេរ៉ូហ្នឹងហេរ៉ូឈាមតាន់ឯតាអ្នកនរអូខេអ្នកនរអ្នកនរហ្នឹងហើយហេរ៉ូហ្នឹងឈាមតាន់ដែរខ្ញុំអត់ទាន់ដឹង skill ថាគេប្រើមកទេអូខេហ្នឹងហើយឥឡូវយើងមកញ៉ាំសាក់ទាញមកមកអត់អឺហេរ៉ូនខ្ញុំមិនចង់បានន័យថាអត់ដឹងចង់បានន័យថាមិនអូខេតម្រៀនលេងចឹងខ្ញុំអត់សូវយល់ទេហើយបើសិនយើងមានកន្លែងណាខុសឆ្គងសូមខន្តីអភ័យទោសផងហ្នឹងហើយអ្នកអស់នេះទៀងមកអ្នកអស់នេះអ្នកអស់នេះឃើញទៀងមកតាខ្ញុំនឹងខំប្រឹងសិក្សារៀនរៀននេះបន្ថែមទៀតអូខេអូខេអ្នកអស់នេះណងៃហើយចាំតិចទៀតចាំមើលបញ្ចប់វីដេអូរបស់នេះខ្ញុំអត់ទាន់ដឹងថា hero ចង់បានន័យថាម៉េចអូខេខ្ញុំដឹងថា hero magic គឺប្រើយុទ្ធសាស្ត្រអូខេអូខេយើងអាចទាញឈូទាញចូលធារិតបានអូខេYes, sir.
beg for your life. Ok, cứ hero nhưng bộ bạc lên mà nè hả nè. Ta là dương cho video dương tập phần năng tới ba nè, ok. Ok, hay video nâng nhóm miên tập phần năng tới sẵn khâm ra nó pinh chân nó video mới ní. Có thể cho like, subscribe cho nó nhóm nè. Mới phần đạo được cần đăng mà nằm bây giờ tôi bán video chia vào tiếp nhóm bạn. Trên like, leave and hold press ad. Xong mắc con. Xong mì đẹp lìa chúc nên là video cry nè. Bye bye nè.